ថ្ងៃទី13ខែ6ឆ្នាំ2026ខាងខ្ញុំកំពុងតែធ្វើការវិចខ្ចប់ថតលើកដាក់ទៅលើវីរៈប៊ុនថាំដើម្បីផ្ញើជូនពុកម៉ែបងប្អូនដែលបានទិញទឹកថ្នាំមឿនចាទឹកថ្នាំមឿននេះគឺធម្មជាតិ100%ណាពុកម៉ែបងប្អូនមួយដបនេះមានចំណុះ1លីត្រកន្លះបងប្អូនយកទៅលីជាមួយនឹងទឹកចាក្នុងមួយគម្របទឹក5លីត្រឲ្យមឿនផឹករាល់ថ្ងៃមួយគម្របលាយចំណី1គីឡូឲ្យមឿនស៊ីជាប្រចាំថ្ងៃសម្រាប់ខ្ញីខួបនេះចា ការប្រើប្រាស់មួយស្លាបព្រាបាយលាយចំណី7គីឡូមួយសប្តាហ៍ស៊ី2ដងអញ្ចឹងបងបងទាំងអស់គ្នាដែលមានមឿនទាឧស្សាហ៍ផ្ដាសាយហ៊ីសម្បោតឹងច្រមុះសំកុករួញកអត់ចង់ស៊ីចំណីបងប្អូនអាចប្រើប្រាស់ជាមួយទឹកថ្នាំធម្មជាតិរបស់កូនខ្មែរបានចាហើយនេះក៏អរគុណដល់បងអតិថិជននៅខាងផ្សារព្រំខេត្តបៃលិនដែលបានជួយទិញប្អូនឈុតតូចតម្លៃ50000រៀលដែលមានទឹកថ្នាំចំនួន2ដបខ្ញីខួបកន្លះគីឡូសម្រាប់បងបងដែលចង់ទិញឈុតធំគឺចំណេញខ្លាំងចាមួយឈុតនេះតម្លៃ80000រៀលបងប្អូនបានទឹកថ្នាំចំនួន5ដបខ្ញីខួបចំនួន1គីឡូក្រាមចាអញ្ចឹងបើបងបងមានគ្នានៅជិតជិតផ្ទះអីអាចទិញឈុតធំទៅចែកគ្នាពាក់កណ្ដាលម្នាក់យើងចំណេញបានមួយដបហើយចំណេញលុយបាន20000រៀលទៀតចាអញ្ចឹងបងបងទាំងអស់គ្នាអាចសាកសួរព័ត៌មានបានជាមួយនឹងអ្នកលក់សូមអរគុណសូមគោរពលា។